សម្រាប់12 Pro ហ្នឹងបញ្ហាលើដើរ touch ណាអបរោះមកពីខាង ខាងប្រៃភ្នៅ ពេលភ្នៅណាអញ្ចឹងតែបញ្ហាធ្វើរួចរាល់ណាបញ្ហាលើ touch ហើយពេលធ្វើហើយគឺស្អាតភ្លឹកបែបហ្នឹងអញ្ចឹងណា ស្ងល់មែនតើហ្មងណាគឺអេក្រង់ស្អាតចេះអត់មានស្នាមបែកមានអីទេប៉ុន្តែពាក់ព័ន្ធការព្យាថៃគឺអត់ដល់សោះហ្មងគឺកៀងស្រូបហ្មងអញ្ចឹងគឺអត់ដល់សោះបើនិយាយពីបញ្ហាហ្នឹងហ្មងយើងកុំគិតច្រើនពេកពាក់ព័ន្ធនឹងការព្យាថៃយើងដូរថៃថ្មីហ្មងទៅអញ្ចឹងណាហើយសម្រាប់ផ្នែកដែលព្យាថៃគឺនៅនេះថៃនៅប្រទេសជាមួយកញ្ចក់បែបហ្នឹងអញ្ចឹងណាអញ្ចឹងយើងដូរដូរមកផ្ទាំងហ្មងដោយសារវាអត់ដល់ថៃតែបើយើងបញ្ហាកញ្ចក់អត់ទៅកញ្ចក់ទេបើជាទូទៅមកតែ12 12 Pro គឺអាសាខូចថៃមែនតើតែកោះអេក្រង់ច្រើនដល់គឺលេងដល់ថៃហ្មងអញ្ចឹងណាចឹងតែរបស់គាត់គឺនៅស្អាតទេប៉ុន្តែវាប្រើប្រាស់ទៅលេងដើរថាច់ហ្មងហើយពាក់ព័ន្ធមួយក្រង់គឺបែបនេះហើយសេរីនធុនអញទីគឺខូចក្រង់ហ្មងប្រភេទនេះណាគាត់ថាការងារអ៊ុតទៅលើអេក្រង់12 12 Pro នេះខ្ញុំអ៊ុតរៀងយូរមែនតើអ៊ុតយូរជាង12 Pro Max ទៀតណាដោយសារប្រភេទហ្នឹងគឺរៀងពិបាកអ៊ុតឲ្យថ្នមមែនតើតែបើ12 Pro Max វិញគឺលឿនទេអ៊ុតអាចខ្ទង់1ម៉ោងម៉ោងជាងគឺហើយហ្មងតែតែ12 12 Pro អាច2ម៉ោងទៅ2ម៉ោងកន្លះណាដោយសារផ្ចិតផ្ចង់មែនតើតែយើងធ្វើខុសបន្តិចគឺលេងដើរថាច់ហ្មងអញ្ចឹងណាចឹងគឺរៀងប្រយ័ត្នមែនតើហើយពាក់ព័ន្ធការអ៊ុតគឺព្យាយាមអ៊ុតមកស្អាតជាងគាត់ហ្មងដោយសារគាត់មកពីឆ្ងាយហើយបើយើងធ្វើការងារស្អាតទៀតគឺគាត់ខំនំលើយើងអញ្ចឹងណាអញ្ចឹងសម្រាប់ការធ្វើខ្ញុំជិបចំមែនតើសម្បីតែការលាងសម្អាតក៏យើងលាងមកស្អាតជាងគាត់ដែរមកភ្លឹងមកភ្លឹងឲ្យអញ្ចឹងណាបូករួមជាមួយនឹង frame frame ដែលខ្ញុំដាក់កាវ frame គឺជាប្រភេទកាវល្អណាអញ្ចឹងកាវប្រភេទហ្នឹងគឺមិនងាយហើបទេកោះច្រើនណាស់ក៏មិនងាយហើបដែរណាសារប្រភេទកាវល្អហើយពាក់ព័ន្ធមួយជំរាបទឹកដាក់មកស្អាតស្អាតឲ្យអញ្ចឹងណាបន្ទាប់យើងអត់ហើយគឺថាច់ដំណើរការធម្មតាទាំងអស់គឺ smooth ធម្មតាទាំងអស់អញ្ចឹងណា។